ជាសមាជិករបស់ Cambodia Sperm ដែរទាំងអស់គឺយើងមានសេចក្តីសោមនស់រីករាយក្នុងការចូលរួមនៅក្នុងកម្មវិធីដ៏ពិសេសនៅក្នុងថ្ងៃនេះហើយក៏មិនមែនជាដូចថាការជួយតាមអភិឯកគឺបានច្រើនភាគជូនទៅពេទ្យខ្លះក៏ដូចជាកម្មវិធីផ្សេងៗទៀតហើយយើងនឹងបន្តការសហការបន្តទៀតជាមួយនឹងសាលាបញ្ញាសាស្ត្រក៏ដូចជាសកលវិទ្យាល័យដទៃទៀតបើសិនជាត្រូវការពួកយើង